្រិតរបស់លោកគ្រូពេទ្យអូនមានជំងឺមហារីកក្រុមសាច់ក្នុងរូបបាលសូមមកព្យាបាលឲ្យទាន់ពេលកំណត់ជំងឺរបស់លោកដល់ដំណាក់កាលធ្ងន់ធ្ងរហើយសូមមកព្យាបាលជាបន្ត